លោកស្រីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីក្រុងអេតារ៉ងផ្ទុអំពើលួចចំឡងរបស់ក្រុងវ៉ាសិនតោនចំពោះការប៉ុនប៉ងរឹបអូសយោ කා ដឹកជញ្ជូនប្រេងដែលជាកម្មសិទ្ធិរបស់វិស័យអឯកជនក្រសួងកាបរទេសរងបានថ្កោលទោសសហរដ្ឋអាមេរិកចំពោះការប៉ុនប៉ងរឹបអូសយោ කා ដឹកជញ្ជូនប្រេងដែលមានទិសដៅសម្រាប់ប្រទេសចិនដោយបានបញ្ជាក់ថាទីក្រុងវ៉ាសិនតោនធ្វើសកម្មភាពក្រោមការចោតប្រកាសមិនពិតហើយតំណែងនោះជារបស់អឯកជនរបស់រង អ្នកនាំពាក្យក្រសួងការបរទេសលោកសាអិកាឌីសាដេសបានប្រាប់សន្និសីទសារព័ត៌មានប្រចាំសប្តាហ៍កាលពីថ្ងៃចន្ទនេះថានេះគឺជាសកម្មភាពជាក់ស្តែងក្នុងការលួចចម្លងរបស់สหរដ្ឋអាមេរិកហើយវាជាការអាម៉ាស់មួយសម្រាប់สหរដ្ឋអាមេរិកដែលបានប្រព្រឹត្តអំពើបែបនេះក្រមការខ្លែងមិនឡំលោកខាទីសាដេសក៏បាននិយាយផងដែរថាការដឹកជញ្ជូននេះជារបស់វិស័យឯកជនរបស់រងហើយមិនមែនជារបស់រដ្ឋាភិបាលនោះទេ អ្នកនិពន្ធ piece ក្រសួងការរូបនេះបានថ្លែងថាវាជារឿងអកុសលជាងនេះទៅទៀតគឺជារឿងដែលបានកើតឡើងក្នុងយុគសម័យជូបៃលិនដែលនៅពេលដែលគេសន្និដ្ឋានឲ្យមានទស្សនៈពហុភិក្គីនៃសន្ធិសញ្ញាអន្តរជាតិនឹងការចំងាយនិងផ្លូវភាពក៏អឺតក្រតោមរបស់រដ្ឋាភិបាលមុនជាដំណោះស្រ័យនិងមិនឈប់សកម្មភាពចរកម្ម ការពេខែម៉ាករ៉ាម្ចាស់នីវៀដឹកប្រេងអាចលីរបស់ក្រិចបានជួលដំណឹងដល់អាញាធូអាមេរិកថាខ្លួនអាចនឹងលួចយកប្រេងរ៉ងដោយមិនដឹងខ្លួនបន្ទាប់ពីដំបូងគេជឿថាវាមកពីរ៉ាទីក្រុងវ៉ាសិនតោនបានអះអាងថាប្រេងនេះបានមានប្រភពមកពីប្រទេសរ៉ងហើយបានចោតប្រកាសថាទីក្រុងអ៊ីតារ៉ងបានព្យាយាមធ្វើអាជីវកម្មនេះដោយផ្ទេរទៅឲ្យនីវៀច្រើនមុនពេលដែលវាបានបញ្ចប់នៅលើកោះអាចលី នៅដើមខែគຸមភៈសហរដ្ឋអាមេរិកបានដាក់ពាក្យបណ្តឹងទាមទារសំណងដែលជាលើកទី1ក្រុមការដឹកនាំរបស់ប្រធានាធិបតីថ្មីដោយចាត់ប្រកាសថាទំនិញត្រូវតែបោះចោលដោយផ្អែកលើច្បាប់ហេដ្ឋារចនាសម្ព័ន្ធរបស់សហរដ្ឋអាមេរិកអញ្ញាធិពលអាមេរិកត្រូវបង្ខំថាប្រេងពិតជាត្រូវបានក្រូមដំដប់ដោយវិធីនៃការដោះហូតប្រាក់មុនពេលដែលពួកគេកាន់កាប់ដោយស្របច្បាប់ នៅថ្ងៃអាទិត្យនេះអាយជលៀសត្រូវបានបោះយុទ្ធការនៅក្នុងតំបន់ពលលឺស្រាល Calveston Offshore ដែលនៅជិតឆ្នេរ Texas យោងតាមឯកសារដឹកទំនិញនេះវានេះផ្ទុកពេញហើយអាចផ្ទុកបានច្រើនជាង2លានបារ៉ែលអញ្ញាធិអាមេរិកបាននិយាយការពីដើមខែនេះថាពួកគេបានរឹបអូសនិងលក់ផលិតផលប្រេងរ៉ំច្រើនជាង1លានបារ៉ែលនៅក្នុងឆ្នាំ2020ក្រមការដាក់តន្តកម្មរបស់ទីក្រុង Washington ប្រចាំក្នុងប្រទេសនេះ លោកលោកស្រីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីអូរ៉ង់ចាប់យកនីវៈដឹកប្រេងកាតដែលមានទុងជាតិកូរ៉េខាងត្បូងទូរទស្សន៍រដ្ឋអូរ៉ង់បានទទួលស្គាល់ថាទីក្រុងអេតេរ៉ង់បានរឹបអូសយកនីវៈដឹកប្រេងដែលមានទុងជាតិកូរ៉េខាងត្បូងនៅច្រកសមុទ្រហុមជូរបាយការណ៍កាលពីថ្ងៃច័ន្ទបានចោតប្រកាសថា MT Hanguk Chemi ត្រូវបានបញ្ឈប់ដោយអាជ្ញាធរអូរ៉ង់ជំវិញការចោតប្រកាសទីកាបំពល់ប្រេងនៅក្នុងឈូងសមុទ្របេនិងច្រកសមុទ្រ ទីភ្នាក់ងារសារព័ត៌មាន Fanfii បាននិយាយថាកងនේវីចិននៃកងកម្លាំងបដិវត្តអ៊ីស្លាមអរង់បានចាប់យកនේវីនោះតំណនៃ pkairono2martraffic.com បានបញ្ជាក់ថា MT Han <coughs> Kuk Chemi <coughs> នៅចិត្តកំពុងផែបាដាដអាដា កាបិតាទី4ខែមករាដោយគ្មានការបញ្យលនីវៀបានធ្វើដំណើរពីអារ៉ាប៊ីសាអវ៉េតតូហ្វូចៃរ៉ានៅអារ៉ាប់រូមដោយម្ចាស់កប៉ាល់មិនបានទទួលសម្ការអត្ថាធិប្បាយភ្លាមៗបានទេឧបតវហេតុនេះកើតឡើងជាមួយនឹងភាពតានតឹងនឹងការឡើងនៅក្នុងតំបន់ស្របពេលចិត្តគੂបនៃការវាយប្រហារដោយយន្តហោះគ្មានមនុស្សបើករបស់សហរដ្ឋអាមេរិកដែលបានសម្លាប់អដាំសេនីសូលេម៉ូនីនៅបាតាកាលទីឆ្នាំមុនការវាយប្រហារនោះក្រោយមករងបានសងសឹកដោយបើកការវាយប្រហារដោយមីស៊ីលប៉ាឡេស្ទីនបੰដាល ទីហិនអាមេរិករាប់សិបនាក់នៅរោងរបស់ធុនក្រុងអឺតរ៉ងក៏បានសារភាពផងដែរថាខ្លួនបានបាញ់ទម្លាក់យន្តហោះដឹកអ្នកដំណើរអ៊ុយក្រែននៅយប់នោះដោយបានសម្ຫຼັບមនុស្សទាំងអស់176នាក់នៅលើយន្តហោះនោះនៅពេលឃោបចិតមកដល់សហរដ្ឋអាមេរិកបានបញ្ជូនយន្តហោះទម្លាក់ក្របែក B52 ហោះហើរទៅដំបានឱ្យបានបញ្ជូននេះវិញមួយទឹកដើរដោយថាមពលនុយក្លេអ៊ែរចូលទៅក្នុងឈូងសមុទ្រប៉េន លោកលោកស្រីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីផ្ទុះសំរត់អារ៉ាប់ហើយមានទាំងនីវចម្បាំងមានទាំងយន់ហាត់ចម្បាំងប៉ាគីស្ថានធ្វើម្ចាស់ផ្ទះសម្ពាធជើងទឹករួមគ្នាមកពី45ប្រទេសរួមទាំងរុស្ស៊ីចិនអាមេរិកនិងសមាជិក NATO ខណៈពេលដែលតំនាក់តំណងរវាងបណ្ដាប្រទេសសមាជិកអង្គការ NATO និងរុស្ស៊ីចិនកាន់តែតានតឹងខ្លាំងឡើងនោះនីវគឺមកពីកងតួបជើងទឹករបស់ប្រទេសពួកគេរៀងៗខ្លួនមានឱកាសចូលនៅក្នុងសម្ពាធរួមគ្នាដែលរៀបចំឡើងដោយប៉ាគីស្ថាននៅសប្ដានេះ សហមុយយត AMAN 21ដែលត្រូវបានគេស្គាល់ថាសន្តិភាព21ដែលបានធ្វើឡើងនៅទីក្រុងការាជីក្នុងសមរដ្ឋអារ៉ាប់នៅសប្តាហ៍នេះគឺជាការចូលរួមរបស់នាវាចម្បាំងរុស្ស៊ីនិង NATO ជាលើកដំបូងដែលបានធ្វើសហមុយយតជាមួយគ្នាចាប់តាំងពីឆ្នាំ2010ហើយនេះគឺជាការលើកទី1ហើយដែលកងកម្លាំងអាមេរិកនិងចិនសហការគ្នាចាប់តាំងពីប្រធានាធិបតីអាមេរិកលោក Joe Biden ចូលកាន់តំណែងកាលពីខែមុន ឧត្តមនរេយ៍ឯក Navid Ashraf មិនបញ្ជាការកងនេះវាប៉ាគីស្ថានបាននិយាយកាលពីថ្ងៃច័ន្ទថាសមយុទ្ធនេះគឺអំពីការបង្រួមគម្លាតនិងធ្វើឲ្យរួចនូវប្រតិបត្តិការជាមួយគ្នាដើម្បីសម្រេចគោលដៅនិងបណ្ដារួមសមាជិកសំខាន់មួយទៀតគឺការលម្បាត់ប្រឆាំងនឹងចៅសម្ដ្រមរំគ្នាដែលប្រទេសជាច្រើនបានធ្វើដំណើរឆ្លងកាត់ឈូងសមុទ្រ Aden និងមហាសម្ដនី នាវាចិនមួយចំនួនដែលចូលរួមរួមមាននាវាបិខិតកលយ៉ាងដែលបំពាក់មីស៊ីលបញ្ជាទិសប្រភេទ 052D 1គ្រឿងនាវាសាវជាងសម្រាប់ដឹកមីស៊ីលប្រភេទ 054A 1គ្រឿងនិងនាវាបម្រុងដងភេងប្រភេទ 903A 1គ្រឿងនាវាពីរុស្ស៊ីរួមមាននាវាល្បាត Dmitry Rachel ប្រភេទ Project 22161គ្រឿងនិងនាវាដឹកជញ្ជូន Admiral Grigorievich 1គ្រឿងព្រមទាំងកប៉ាល់សំណង់1គ្រឿង យោងតាមសារព័ត៌មាន Global Times សម្ពាធនេះមាន២ផ្នែកផ្នែកទី1គឺនៅលើផ្នែក سمො တ်ដែលមានសនนิษិទ្ធនិងសិក្ខាសាលា سمො တ်អន្តរជាតិដំណើរទស្សនកិច្ចទៅកាន់នាវានៃกองทัพจีนទឹកផ្សេងៗក្នុងការបង្រៀនការប្រឆាំងភេរវកម្មតាម سمො တ်ផ្នែកមួយទៀតគឺនៅលើ سمො တ်ដែលក្នុងអំឡុងពេលនោះกองทัพจีนនិងអនុវត្តកម្មភាពជាស្ដែងដែលពួកគេបានរៀបចំនូវវិភាក្សានៅលើដីគោកលោកលោកស្រីប្រិយមិត្តអ្នកស្តាប់ជាទីមេត្រី មានការប្រយុទ្ធគ្នា J20 របស់ចិនបរាជ័យនៅក្នុងការស្ទាក់ចាប់ยอนฮอ35របស់សហរដ្ឋអាមេរិកនៅសមុទ្រចិនខាងត្បូងសាធារណរដ្ឋប្រជាមនិតចិនបានប្រកាសជាយុណាស់មកហើយនៅសមត្ថភាពនៃยอนฮอចម្បាំងបំបំកាយឆេងឌូ20របស់ខ្លួនចាប់តាំងពីវាចូលមកដាក់បង្ហាញជាលើកដំបូងនៅក្នុងឆ្នាំ2011ยอนฮอចម្បាំងអត្តមភាពដែលបានចុះចេញពីកម្មវិធី CXX ឆ្នាំ1990 បានចូលមកបំរើការនៅក្នុងខែមីនីឆ្នាំ2017គណៈនៃអង្គភាពប្រយុទ្ធ J20 ដំបងត្រូវបានបង្កើនឡើងដោយខ្មាសអៀនមួយឆ្នាំក្រោយមកយុនហោះ J20 ត្រូវបានគេស្គាល់ថា Mighty Dragon គឺជាយុនហោះចម្បាំងបំបញ្កាយចំនួនទី5ប្រតិបត្តិការទី3របស់ពិភពលោកបន្ទាប់ពីយុនហោះចម្បាំងប្រភេទ F-22 Raptor និង F-35 Lightning II របស់សហរដ្ឋអាមេរិក ប្រតិជនបានបំពាក់យន្តហោះបំបាំងกายបន្ទែមលើការពង្រឹកយន្តហោះចំបាំង J20 របស់ខ្លួនប្រតិនេះក៏កំពុងត្រៀមបំពាក់យន្តហោះបំបាំងกาย FC31 របស់ខ្លួននឹងយន្តហោះទម្លាក់ក្របបែកបំបាំងกายចំងាយឆ្ងាយ A20 ផងដែរឥឡូវនេះវាហាក់បីដូចជាថាកង់តបអាកាសរំដោះប្រតិជន flap កំពុងតែមើលទៅហួសពី J20 ហើយតាមសម្លេងរបស់វាយន្តហោះចិនបន្តប IG Super F35 មកកងកម្លាំងនុយក្លេអែរកូរ៉េខាងជើងបានបាញ់ចាញ់មីស៊ីលអន្តរទ្វីបដែលជាមីស៊ីលបំពែកដោយក្បាលគ្រាប់នុយក្លេអែរបាញ់ចាញ់ពីនិវេរមួយទឹកដល់ថ្មីមួយអំឡុងពិធីភ្ជុហាយត្ត្រាកងទ័ពក្នុងទីក្រុងព្យុងយ៉ាងកាលពីថ្ងៃប្រហស្ទី14ខែមករាព្រឹត្តិការណ៍នេះតំណងជាការបង្ហាញកម្លាំងសាភិវឌ្ឍចំក្រោយរបស់រដ្ឋផ្ដាច់ការមួយនេះនៅអាស៊ីនៅប្រមាណថ្ងៃមុនលោកជូបៃដិនស្បុតចុចកាន់តំណែងជាប្រធាននាយដ្ឋមត់អាមេរិកទី46នៅថ្ងៃទី20ខែមករាសប្ដាក្រោយនេះ តាមទីភ្នាក់ងារសារព័ត៌មានកូរ៉េខាងជើង KCNA ឲ្យដឹងថាភួជាហាត់យិត្រាយោធានេះធ្វើឡើងការទៅយុបថ្ងៃប្រហ័សទី14ខែមករានៅទីលានកឹមអ៊ីលសុងគឺធ្វើឡើងបន្ទាប់ពីលោក김정은ថ្លែងបិទបញ្ចប់សម័យប្រឹក្សាកូរ៉េមានរយៈពេល8ថ្ងៃកាលពីថ្ងៃអង្គារក្នុងសប្តាហ៍នេះប្រភពរបស់ KCNA សំដោះ KCNA បានឲ្យដឹងទៀតថាមីស៊ីលអន្តរទ្វីបជាមីស៊ីលបញ្ឆេងពីនីវៀមួយទឹកឈ្មោះ SLBM មានព័ត៌ខ្មៅលាយព័ត៌សចំនួន4គ្រាប់ត្រូវបានបង្ហាញសម្ញៃរឹតក្នុងជួរហយយត្រាហើយមីស៊ីលសេរីថ្មីនេះមិនធ្លាប់បានបង្ហាញជាសាធារណៈកាលពីមុននោះទេក្នុងអង្គសមាជបកពុលកកូរ៉េលោកគីមជុងអ៊ុនបានសេចក្តីថាកូរ៉េខាងជើងនឹងបង្កើនការអភិវឌ្ឍមីស៊ីលនិងអាវុធនុយក្លេអ៊ែរឲ្យកាន់តែមានសវត្ថិភាពលោកគីមថ្លែងថាមីស៊ីលនេះគឺជាការឆ្លើយតបទៅនឹងនយោបាយប្រឆាំងកូរ៉េខាងជើងពីសំណាក់សហរដ្ឋអាមេរិកដែលនឹងគ្មានការផ្លាស់ប្តូរឡើយ កាប់ពីថ្ងៃទី10ខែមករាក្នុងចំនួនជាមួយនឹងកម្មាភិបាលប៉ាពុលកោជំនួយផ្នែកកម្មិយានេះដែលជាម្ចាស់ឃ្លាំង Stock អាវុធនុយក្លេអែរជាអាវុធបរិ័យលោកដល់គ្រោះថ្នាក់បំផុតបានផ្ញើសារមួយទៅលោកជូបៃដិនសាររបស់បរិសុខខ្លាំងនៅកូរ៉េខាងជើងមួយនេះគឺមិនបានបង្ហាញពីការតម្លាក់ខ្លួនដើម្បីរំសាយកម្មវិធីអាវុធនុយក្លេអែរនោះទេតែបែបជាបង្ហាញពីសមត្ថភាពនៃការផលិតអាវុធនុយក្លេអែរកាន់តែកើនឡើងថែមទៀតហើយកាន់តែខ្លាំងខ្លាថែមទៀតផង សាររបស់លោកគីមចុងអ៊ុនផ្ញើទៅកាន់លោកជូបៃដិនគឺធ្ងន់ធ្ងរបំផុតដែលថាអាវុធនុយក្លេអែររបស់កូរ៉េខាងជើងអាចបាញ់គំរិតគោលដៅរបស់សត្រូវទាំងអស់ហើយអាចបាញ់ដល់គ្រុបទឹកដីរបស់អាមេរិកតែម្ដងការស្ទង់មតិមួយដែលធ្វើឡើងដោយក្រុមប្រឹក្សាតំណែងតំណងអន្តរជាតិបានបញ្ជាក់លើទស្សនៈរបស់អ្នកជំនាញគោលនយោបាយការបរទេសដល់ទៅ550នាក់ដែលថារយៈពេលមួយឆ្នាំទៀតនេះរដ្ឋកូរ៉េខាងជើងនឹងកាន់តែធ្វើឲ្យទំនើបនូវអាវុធនុយក្លេអែរជាពិសេសកម្មជួយអន្តរទ្វីប អាចបាញ់ក្បាលគ្រាប់នុយក្លេអែរដល់គោដៅដែលត្រូវកំតិចហើយពិតណាស់គឺគម្រាមអាមេរិកតែម្ដងតាមអ្នកជំនាញគឺក្រ័យខាងជើងពិតជាគម្រាមអាមេរិកជាពិសេសរដ្ឋាការរបស់លោកជូបៃដិនគឺត្រូវតែសម្របសម្រួលជាមួយក្រុងភียงយ៉ាងដោយត្រូវលើកចាល់ការដាក់ទណ្ឌកម្មផ្នែកសេដ្ឋកិច្ចនៅពេលដែលក្រ័យខាងជើងបង្ហាញអាវុធដល់គូអយបារំមហាមិត្តរបស់ខ្លួនគឺប្រធានន័យត្បៃចិនលោកស៊ីជីនពីងបានផ្ញើសារអបអសាទោលើគីមជុងអ៊ុនដែលត្រូវបានសម្អាតប៉ា ផ្ដាល់សេចក្តីទុកចិត្តតែងតាំងជាអគ្គលេខាធិការបកពុលកកសាររបស់លោកស៊ីក៏បានអភិវឌ្ឍនេះឲ្យទីក្រុងបេកាំងនិងទីក្រុងព្យុងយ៉ាងពង្រឹងតំណែងដំណឹងធ្វើភេគីឲ្យកាន់តែរឹងមាំឡើងតាមទីភ្នាក់ងារសារព័ត៌មាន KCNA លោកស៊ីបានកត់សម្គាល់ថាការតែងតាំងលោកគីមចងុនជាអគ្គលេខាធិការបកពុលកកបានបង្ហាញពីភាពគួរជាទីទុកចិត្តការគ្រប់គ្រងនិងការផ្ញើក្តីសង្ឃឹមរបស់សមាជិកបកនិងប្រជាជនកូរ៉េខាងជើងចំពោះលោកគីមចងុន លោកស៊ីក៏បានបង្ហាញពីឆន្ទៈរបស់លោកក្នុងការចូលរួមថែរក្សាសន្តិភាពនិងស្ថិរភាពតាមរយៈការបំរុងតំណែងជាមួយករខាងជើងឲ្យកាន់តរឹងមាំតាមទៀតចំណែកប៉ពលកកករខាងជើងបានសម្ដែងការអរគុណយ៉ាងច្រើនជ្រៃចំពោះប៉កុំនិចិននិងលោកស៊ីជីពីងក្រុងភីងយ៉ាងសញ្ញាថារបបក្រុងភីងយ៉ាងបើកទ្វារចំហចាំស្វាគមន៍ក្នុងការបើកតម្ពរតំណែងមន្ត្រីថ្មីជាមួយចិនសម្រាប់ឆ្នាំ2021 កូរ៉េខាងជើងជាមហាមិត្តនឹងគ្នាដោយរួមរស់នឹងគ្នាដើម្បីពង្រឹងលទ្ធិកុម្មុយនីសជាមួយនឹងចិនកូរ៉េខាងជើងបានសច្ាតថាឲ្យតែអាមេរិកបងកកសង្គ្រាមនៅសមុតចិនខាងត្បូងគឺកូរ៉េខាងជើងនឹងជួយកងទ័ពចិនវាយលុកកងទ័ពអាមេរិកជាមិនខានលោកលោកស្រីប្រិយមនៈស្ដាប់ជាទីមេត្រីយោធាសហរដ្ឋអាមេរិកបងការណ៍សកម្មភាពលើអ៊ីរ៉ាក់ ដើម្បីឆ្លើយតបទៅនឹងការវាយប្រហារសក្តានុពលរបស់អ៊ីរ៉ង់ក្រមមន្ត្រីមន្តីប៉ង់តាហ្គោនមានការប្រមូលអំពីចលនារបស់กองជួរពលដែលគ្រប់គ្រងដោយអ៊ីរ៉ង់ចាប់តាំងពីមានភាពតានតឹងកើនឡើងនៅក្នុងថ្ងៃរំលឹកខូបនៃការបាត់បង់ជីវិតរបស់ membership ការកំពូលរបស់អ៊ីរ៉ង់ដែលត្រូវបានគេសម្ឡាប់នៅក្នុងការវាយប្រហារតាមដានាកាសរបស់សហរដ្ឋអាមេរិកនៅនៅក្នុងទីក្រុងបដាដ នៅថ្ងៃទី3ខែមករាឆ្នាំ2020កន្លងមកមន្ត្រីរូបនោះបានបញ្ထိုင်ថាជាពិសេសមន្ត្រីប៉ង់តកើនកំពុងខ្លอมមើលយ៉ាងដិតដាល់នៅសោជនាគរដែលអាចបង្កជាបញ្ហានីការិបចុំត្រៀមវិយប្រហាដែលអាចកាត់ឡើងអំពីកងជីវពលរងនៅក្នុងប្រទេសរាពួកគេបានបញ្ထိုင်ថាវាគូឲ្យប្រួយបរំយើងមានការចងល់បញ្ហាអំពីការរៀបចំរបស់កងជីវពលមន្ត្រីរូបនេះបានបដិសេធមិនផ្ដល់ព័ត៌មានលម្អិតជាក់លាក់ដោយសារតែមានលក្ខណៈរសើបនៃការស៊ើបការសုံងាត់នេះទេ ក៏ប៉ុន្តែបាននិយាយថារសមត្ថភាពដែលត្រូវការដោយក្រមទាំងនោះគឺមាននៅក្នុងប្រទេសរ៉អុយទៅដែរដោយក៏សម្គាល់ថាក្រមជីវពលបានរក្សាកន្លែងស្តុកគ្រាប់រោកកាត់និងកំភ្លើងធំខណៈពេលដែលមានការចងអល់បង្ហាញជាលក្ខណៈមួយដែលថាការសម្រេចចិត្តវាប្រហាត្រូវបានធ្វើឡើងមុនរីនេះបាននិយាយថាការរៀបចំត្រូវបានធ្វើឡើងក្នុងរយៈពេលប្រមាណថ្ងៃចុងក្រោយនេះមន្ត្រីប៉ង់តកោនបានធ្វើការប្រកាសកាលពីថ្ងៃប្រហោះថាខ្លួនបានហោះទម្លាក់គ្រាប់បែក T B 52មួយគូពីមូលដ្ឋានរបស់ពួកគេនៅក្នុងទីក្រុងបាកដាលី កិច្ចការជាមួយម្ចំបុពានឹងត្រឡប់ទៅរកការរៀបការឆ្លៀនពីនឹកក្នុងនំបញ្ញើកយោធាក៏បានຈັດវិធានការផ្សេងទៀតនៅក្នុងប្រមាណថ្ងៃថ្មីថ្មីនេះរួមទាំងមានការបញ្ជូននាវាដឹកយន្តហោះ USS Nimitz ត្រឡប់ទៅរកម្ចំបុពានិងបញ្ជូនកងយន្តហោះចម្បាំងបន្ទែម២រថអ្នកកាសែតនិងអ្នកវិភាគផ្នែកអាកាសចរក៏បានរីការផងដែរថាដោយសារតែលទ្ធភាពនៃការវិប្រហារចូលមករកអង្គភិប្បញ្ជាការបដិវត្តអ៊ីស្លាមនៅឯតពអាមេរិកនៅអ៊ីរ៉ាក់ កងទ័ពអាកាសអាមេរិកកងនាវាចរអាមេរិកនិងម៉ារីនគោរិនបានបង្កើនការយាមល្បាតរបស់ពួកគេលើប្រទេសត្រួតពាណិជ្ជខូតអង្គភិបជាលັດនឹងកងកម្លាំងដែលពេញនិយម PMU ឬ Al-Hah Adasaasa ជាមួយគ្នានេះដែរអ្នករាយការណ៍ព័ត៌មានបានរាយការថាកងទ័ពអាកាសសហរដ្ឋអាមេរិកបានដាក់ពង្រាយនាវាថุ่นធុន KC-10A Joint Host Signa 555C យោងតាម Politico ចលនាទាំងនេះត្រូវបាន ريب ចំឡើងដើម្បីរៀបរៀងរងនិងបានឲ្យຈັດវិធីណានាមួយដើម្បីប្រឆាំងនឹងសហរដ្ឋអាមេរិកនិងកងកម្លាំងចម្រុះនៅក្នុងដំបន់លោកស្រីប្រធានអ្នកស្ដាប់ជាទីមេត្រីពេលនេះស្ថានភាពនៅឈូងសមុទ្រប៉េគឺកំពុងក្តៅគគុក កងទ័ពជើងទឹកអាមេរិកបាននិយាយថានាវាមួយទឹកដែលដើរដោយធម្មពលនុយក្លេអ៊ែររបស់สหរដ្ឋអាមេរិកមួយគ្រឿងបានធ្វើដំណើរដល់ឆ្លងកាត់ផ្លូវទឹកយុទ្ធសាស្ត្រដ៏សំខាន់នៅរវាងរ៉ង់និងឧបទ្វីបរបស់អារ៉ាប់កាលពីថ្ងៃច័ន្ទទី21ខែធ្នូដែលជាការប្រកាសដល់កម្ពុជាដើម្បីដកកំពុងមានភាពតានតឹងជាមួយនឹងរ៉ង់កងនាវាទី5របស់កងទ័ពជើងទឹកដែលមានមូលដ្ឋាននៅប្រទេសបារ៉ែនបាននិយាយថា នីវីយាមួយទឹកដៅដោយធម្មពលនៃក្លេអ៊ាបំពែកដោយមានសីលបញ្ជាទឹសអ៊ូហាយូមានឈ្មោះថា USS ចូជាដែលអមដោយនីវីយាចម្បាំង២គ្រឿងទៀតបានឆ្លងកាត់តាមច្រកសមុទ្រហូមុសគឺជាកន្លែងនៃការប្រកួតប្រជែងរបស់ពិភពលោកចំនួន១ភ្នាក់៥បានឆ្លងកាត់ការឆ្លងកាត់មិនធម្មតានៅក្នុងដែនដីអារ៉ាប់នៅឈូងសមុទ្រពេដែលមានគោបំណងចង់បង្ហើយពីកម្លាំងយោធារបស់អាមេរិកនៅក្នុងតំបន់នេះ គឺធ្វើឡើងបន្ទាប់ពីការសម្លាប់លោកមូសិនហ្វារីសាដេសមហាបាឌីកាលពីខែមុនដែលជាអ្នកវិទ្យាសាស្ត្រអរ៉ង់ដែលលោកខាងលិចចាត់ទុកថាជាមេដឹកនាំនៃកម្មវិធីនុយក្លេអ៊ែយោធារបស់របបរ៉ាត់អ៊ីស្លាមដែលឥឡូវត្រូវបានហាមឃាត់វាក៏កាត់ឡើងផងដែរពីសប្តាហ៍មុនថ្ងៃខួបនៃការវិប្រហារដោយត្រូនរបស់សាអរ៉ាមិចកាលពីខែមករាដែលបានសម្លាប់មេបញ្ជាការយោធាអរ៉ង់គឺអ៊ីដាំសេនីកាសេមសូលេម៉ាណី រ៉ង់បានបានសន្យាថានឹងសងសឹកចំពោះការសម្ lambda អ្នកទាំងពីរកងទ័ពជើងទឹកនិយាយថាវត្តមានមួយទឹកនេះនៅមជ្ឈមពលបញ្ញៃពីការតាំងចិត្តាររបស់កងទ័ពជើងទឹកអាមេរិកដើម្បីការពីដៃគូនៅក្នុងតំបន់ការពីសន្តិសុខសមុទ្រដានេះសរបញ្ជាក់ពីការត្រៀមខ្លួនគ្រប់ពេលវេលាររបស់កងទ័ពជើងទឹកដើម្បីការប្រឆាំងរល់ការគម្រាមកំហែងជប៉ុនកងទ័ពជើងទឹកបានបញ្ថាំទៀតថានាវា USS George គឺបានបំពាក់មីស៊ីលវាយប្រហារលើក Thomas Hawk ចំនួន154គ្រាប់និងអាចដឹកកងកម្លាំងប្រតិបត្តិការពិសេស ចំនួន66នាក់លោកលោកស្រីប្រិមមអ្នកស្ដាប់ជាទីមេត្រីអរងប្រមានវីអាមេរិកអ oi ធំជាងសង្គ្រាមនៅអ៊ីរ៉ាក់ទៅទៀតប្រសិនបើត្រាំចងសាកប្រទេសអរងកំពុងបង្កកានការការពារដែនអាកាសរបស់ខ្លួនជុំវិញទីតាំងនៅឃ្លីអេដោយខ្លាចការវាយប្រហារណាមួយដែលបញ្ជាដោយប្រធានាធិបតីសហរដ្ឋអាមេរិកគឺលោកដុនណាតរាំរឿងនេះបានកើតឡើងចំពោះរដ្ឋមន្ត្រីការបរទេសអរងគឺលោកមហាម៉ាត់ចាវ៉ាត់សារីហ្វបានប្រមានការពីថ្ងៃប្រហោះថា កាវីប្រហារណាមួយអាចបង្កឲ្យមានចំនួននៅក្នុងដំបងអាក្រក់ជាងសង្គ្រាមនៃអរដ្ឋាធិបតី កាសែតគួយវ៉ាត AI កាបាសបានរាយការណ៍ថាប្រទេសរ៉ងកំពុងដំណើរការលើប្រព័ន្ធការការពាររបស់ខ្លួនជំនួយទីតាំងចម្រាញ់សារធាតុអុយរ៉ាញូមនៅក្នុងតំបន់ហ្វូដូនិងណាតានដែលត្រូវបានគេចាត់ទុកថាជាទីតាំងដ៏សំខាន់ទាំងពីររបស់ប្រទេសនេះប្រភពបានបញ្ជាក់កាសែត AI កាបាសថាឆ្នាំបដិវត្តន៍រ៉ងបានដាក់ពង្រាយប្រព័ន្ធការការពារមីស៊ីល Power 737ក៏ដូចជាកម្មជ្រួយការការពារដែនអាកាសរបស់ប្រទេសរុស្ស៊ីនៅក្នុងតំបន់ទាំងពីរនេះផងដែរភាពតានតឹងរវាងអាមេរិកនិងរ៉ងបានកើតឡើងខ្លាំងក្នុងរយៈពេលប្រមាណ ពាក្យចុងក្រោយនៃការតែងតាំងតំណែងជាប្រធានឯកប្តីរបស់លោកដូណាល់ត្រាំចំពេលមានភាពភ័យខ្លាចសកម្មភាពពុះគ្រប់ត្រួតមួយទៀតអាចធ្វើឡើងធ្វើឲ្យចូលបៃដិនឈឺក្បាលនៅក្នុងកលយោបាយនៅក្នុងមជ្ឈិមប២ នៅក្នុងសារ Twitter ព្រឹកនេះរដ្ឋមន្ត្រីការបរទេសអរ៉ង់លោកមូហាម៉ាត់បាននិយាយថាលោកត្រាំនឹងទទួលខុសត្រូវទាំងស្រុងចំពោះការផ្សព្វផ្សាយប្រេងណាមួយនៅលើផ្លូវរបស់គាត់លោកបានថ្កោលថាកាលពីពេលមុនសហរដ្ឋអាមេរិកបានបំផ្លាញតំបន់របស់យើងដោយសារតែការប្រឌិតរឿងអាវុធប្រឡាយលោកដោយខ្ជិះខ្ជាយទឹកប្រាក់អស់ចំនួន7ទ្រីលានដុល្លារនិងបណ្ដាលឲ្យប្រជាជនសហរដ្ឋអាមេរិកស្លាប់រហូតដល់ចំនួន58976នាក់ការបង្ហោះ Twitter របស់រដ្ឋមន្ត្រីការបរទេសអរ៉ង់បានកាត់ឡើងបន្ទាប់ពីលោក ប្រធានអ្នកបដិត្រាំកំរៀងរងក្រោយមានការវិប្រហាដោយក្របបៃរូកាតនៅលើស្ថានទូតអាមេរិកនៅក្នុងទីក្រុងបាដាដកាលពីដើមសប្តាហ៍នេះលោកស្រីប្រិយមនៈស្ដាប់ជាទីមិត្តរុស្ស៊ីបញ្ជូនយន្តហោះទម្លាក់គ្រាប់ទៅបំ ضم កម្លាំងចិនជាសារប្រមានទៅដល់អាមេរិក ក្រុមអយចេះតែហ៊ានប៉ះពាល់ដល់ចិនយោធារុស្ស៊ីបានបញ្ជាថាយន់ហោះទម្លាក់គ្រាប់បែក X6K ចំនួន4គ្រឿងរបស់ចិននិងយន់ហោះទម្លាក់គ្រាប់បែកយុទ្ធសាស្ត្រ TU-95 របស់រុស្ស៊ីចំនួន2គ្រឿងបានហោះឡើងលើสมොットចិនកំកើតនិងสมොットជប៉ុនក៏សុងកាពីជាតិរុស្ស៊ីបានប្រកាសថាសកម្មភាពនេះគឺជាការប៉ុនប៉ងការលំអររវាងទីក្រុងមូស្គូនិងទីក្រុងបេកាំង សិក្ខណីថ្លែងការនិយាយថាខ្លួនមានគោលបំណងដើម្បីអភិវឌ្ឍនិងធ្វើឲ្យស៊ីជំរៅភាពជាដៃគូគ្រប់ជ្រុងជ្រោយរវាងរុស្ស៊ីនិងចិនបង្កើនកិច្ចសន្យាសហប្រតិបត្តិការរវាងយោធាទាំងពីរគឺពង្រឹងសមត្ថភាពសម្រាប់សកម្មភាពរួមគ្នានិងពង្រឹងស្ថិរភាពយុទ្ធសាស្ត្រ ក្រសួងបានបញ្ថែមទៀតថាការខះខាតល្បាតនឹងមិនត្រូវបាននាំទៅប្រទេសទី3នោះទេប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin បាននិយាយកាលពីខែតុលាថាលោកនឹងមិនច្រានចោលភាពជាដៃគូរវាងយោធាទីក្រុងប៉េកាំងនិងមូស្គូទេទោះជាយ៉ាងណាក្តីប្រទេសទាំងពីរឆ្លាប់បានកត់សរសាល់ចំពោះភាពជាដៃគូយុទ្ធសាសអក្សរសេណាតិកាចម្រុះកូរ៉េខាងត្បូង JCS បានប្រកាសថាកងទ័ពអាកាស ត្រូវបានគិតដាក់ពង្រីជាមួយនឹងវិទ្យានការយោធាសាសដើម្បីប្រយុទ្ធប្រឆាំងនឹងយុនហបតេ JCS បាននិយាយថាខ្លួនជឿជាក់ជាខ្លាំងថាប្រទេសជំន្នរុស្សីកំពុងធ្វើសកម្មភាពយោធារួមគ្នាហើយមួយបានបន្តថែមទៀតថាខ្លួននឹងពិនិត្យចំពោះបញ្ហានេះ ព័ត៌មាននេះត្រូវបានកាត់ឡើងបន្ទាប់ពីយោធាកូរ៉េខាងត្បូងបានបញ្បង្ហាញថាខ្លួនបានបង្ករីយន្តហោះចម្បាំងជាមួយនិងក្រុមបន្ទាប់ពីយន្តហោះចិន4គ្រឿងនិង15គ្រឿងដែលមានទំនាក់តំនងជាមួយរុស្ស៊ីឡ្អបានចូលនៅក្នុងដំបន់អត្តសញ្ញាណការពីរបស់ដែនអាកាសរបស់ខ្លួនលោកលោកស្រីប្រិយមនៈស្ដាប់ជាទីមេត្រី អ្នកប្រយុទ្ធរុស្ស៊ីបើកការវាយប្រហារតាមអាកាសគំរិតមូលដ្ឋានអ៊ីស្លាមនៅសេរីក្រុមអ្នកវិភាកយោធានិយាយថាប្រតិបត្តិការជីហាដប្រឆាំងនឹងយោធានិងជនស៊ីវិលនៅផ្នែកខ្លះនៃប្រទេសសេរីបានកើនឡើងខ្លាំងនៅក្នុងប៉ុន្មានសប្តាហ៍ថ្មីៗនេះ ក្រមអ្នកជំនាញនិយាយថានិស្សិតមុលាហាត់ចំបងនៃការវាយប្រហារតាមអាកាសរបស់កងទ័ពរុស្ស៊ីនឹងសេរីសូមរំលឹកផងដែរថាការការពីប្រហែលថ្ងៃមុននេះយោងតាមប្រភពព័ត៌មាននៅខេតអេលីបកងកម្លាំងអាកាសរបស់រុស្ស៊ីដែលគ្រប់គ្រងដោយកងទ័ពអាកាសសេរីបានបើកការវាយប្រហារតាមអាកាសត្រង់ត្រីធំទៅលើទីតាំងរបស់ក្រមជីហាតកាលពីយប់មិញយោងតាមព័ត៌មានបឋមនេះគឺជាជំរុំអ្នកប្រយុទ្ធយោងតាមប្រភពផ្សេងៗការបំផ្ទុះគ្រាប់បែកត្រូវបានអូសបន្លាយដោយចាប់ផ្ដើមនៅពេលល្ងាច យោងតាមប្រភពព័ត៌មានពីមូលដ្ឋាននៃការបំផ្ទុះក្របែកនេះគឺការស៊ើបការស្ងាត់អំពីការប៉ុនប៉ងរបស់ក្រុមជីហាដដើម្បីចូលទៅចិត្តទីតាំងកងទ័ពអារ៉ាប់សេរីនៅក្នុងនំបាត់ព័រម្មានភីចរ៉ានតំណងចិត្តទទួលបាន24ម៉ោងជាមុនការអាអាំងនេះផ្អែកលើការពិតដែលថាកងកម្លាំងអាកាសរបស់សេរីបានបង្រៀនពីការអនុវត្តការវាយប្រហារតាមអាកាសលើសេរី24ម៉ោងបន្ទាប់ពីទទួលបានព័ត៌មានជាលក្ខណៈ លោលុកស្រីប្រិយមនៈស្ដាប់ជាទីមេត្រីប្រទេសអេស៊ីបបើកផ្លូវឲ្យនីវីមួយទឹកនៅក្នុងក្រីអ៊ីស្រាអែលក្នុងការធ្វើដំណើរឆ្ពោះទៅវាប្រហាអរ៉ង់នីវីមួយទឹកអ៊ីស្រាអែលមួយគ្រឿងនីវពេលថ្មីថ្មីនេះបានធ្វើដំណើរឆ្លងកាត់តាមប្រេកជីសសហើយបច្ចុប្បន្នកំពុងតែស្ថិតនៅក្នុងសមុទ្រក្រហមត្រៀមសម្រាប់សកម្មភាពដែលអាចទៅរួចប្រឆាំងនឹងប្រទេសអរ៉ង់នេះបើតាមការចេញផ្សាយដោយទូតរបស់អ៊ីស្រាអែលកាលដល់1 វ <Nic> <Nic coupon behaviLee begun insulin51> <Niculity> ាគឺជាប្រភេទដល់ហ្វីនដែលមានប្រដាប់ចម្បងដោយមីស៊ីលប្លោងវាប្រហារក្នុងរយៈចម្ងាយឆ្ងាយដែលមានសមត្ថភាពអាចបំផ្ទុះគ្រាប់នៅក្លៀននេះ បានធ្វើដំណើរឆ្លងកាត់ប្រេជីតនោះដោយទទួលបានការយល់ព្រមពីប្រទេសអេហ្ស៊ីបដែលជាទីតាំងប្រេជីតយោងតាមសេចក្តីរាយការណ៍មួយចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន UPI នៅថ្ងៃទី24ខែធ្នូឆ្នាំ2020បានឲ្យដឹងថាសកម្មភាពធ្វើដំណើរឆ្លងកាត់របស់នីវៀមួយទឹកអ៊ីស្រាអែលនេះត្រូវបានគេຈັດតតថាជាសកម្មភាពមួយក្នុងចំណោមសញ្ញាប្រមាណជាបន្តបន្ទាប់នាពេលថ្មីៗនេះចំពោះប្រទេសរ៉ងដែលស្ដេចអំពីការត្រៀមការវិប្រហារនាពេលអនាគត លោកលោកស្រីប្រិយម ến ស្ដាប់ជាទីមេត្រីអាមេរិកបារម្ភថាថ្ងៃខួបមួយឆ្នាំរបស់អដាមស្នៃសូលេម៉ូនីអ៊ីរ៉ង់ អាចនឹងថាជាលេសដើម្បីធ្វើការវិប្រហារណាមួយទៅលើបេសកកម្មសហរដ្ឋអាមេរិកនាវាមួយទឹកមួយគ្រឿងរបស់សហរដ្ឋអាមេរិក USS Georgia បានធ្វើដំណើរឆ្លងកាត់តាមច្រកសមុទ្រ Hormuz ដោយបើការឆ្លងកាត់ប្រទេសរ៉ង់តាមបណ្ដាញផ្សាយព័ត៌មាន CNN នាវាមួយទឹកដ៏ធំនេះបានទៅឈូសសមុទ្រពេញស្កាល២ថ្ងៃទី21ធ្នូគឺភ្លាមៗបន្ទាប់ពីស្ថានទូតអាមេរិកប្រចាំទីក្រុងបដាដប្រតិរងការវិប្រហារដោយក្របរការចិត10ក្រប តែมันបានធ្វើឲ្យមានការរងរបួសដល់មនុស្សនោះទេដោយសារសឋានតូននេះបានបាត់ធ្វៀទៅហើយសិកដីថ្លែងការរបស់កងទ័ពជើងទឹកអាមេរិកបានឲ្យដឹងថានាវាមួយទឹក USS Georgia ត្រូវបានអមដំណើរដោយនាវាចម្បាំង USS Port o Royal នឹង USS Philippines ឬក៏ CG 58បានធ្វើដំណើរឆ្លងកាត់តាមច្រកសមុទ្រ Hormuz ចូលនៅក្នុងតំបន់សមុទ្រ Arab ដោយបានបណ្ដើកខ្លួនទៀតផងកងទ័ពជើងទឹកអាមេរិកមិនបានបញ្ជាក់យ៉ាងលម្អិតអំពីប្រតិបត្តិការនៃនាវាចម្បាំងទាំងនោះទេក៏ប៉ុន្តែវាកាត់ lang តែមួយថ្ងៃប៉ុណ្ណោះក្រោយស្ថានទូតអាមេរិកប្រចាំទីក្រុងបាដាដប្រទេសអ៊ីរ៉ាក់បានរងការវាយប្រហារដោយក្រុមរុករក និងបន្ទាប់ពីក្រមអន្តរជាតិអាមេរិកបានបញ្ហាការបរំថាអរ៉ង់អាចនឹងប្រើប្រាស់ឃុំមួយឆ្នាំរបស់អដាមស្នេយសូលេម៉ូនីនៅថ្ងៃទី3ខែមករាឆ្នាំ2021ដើម្បីធ្វើការវិប្រហារណាមួយទៅលើពេលស្កកម្មក្រៅប្រទេសរបស់សហរដ្ឋអាមេរិក លោកលោកស្រីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីមិនញញឹត DAF 31A ចិនសោះអាមេរិកបញ្ជូននាវាពិឃាតកាត់តាមសមុទ្រចិនខាងត្បូងឆ្ពោះទៅកາງសមុទ្រអុយវៀតណាមនាវាពិឃាត USS John McCain តាមសេចក្តីរីការបានធ្វើនៅឲ្យវិ័យដែលកងទ័ពជើងទឹកសហរដ្ឋអាមេរិកហៅថាជាប្រតិបត្តិការសេរីភាពនាវាចរនៅក្របដែនកោះខណ្ឌៅដែលស្ថិតនៅដែនសមុទ្រចិនខាងត្បូងកាលពីថ្ងៃប្រហ ੱਸ សប្តាហ៍នេះសេចក្តីថ្លែងការណ៍មួយពីកងទ័ពជើងទឹកសហរដ្ឋអាមេរិកបាននិយាយប្រាប់ដូចនេះថា នីវៀបានធ្វើប្រតិបត្តិការតាមធម្មតានៅដែនសមត្ថវៀតណាមដែលអាះអាងកម្មសិទ្ធិដើម្បីប្រជែងនឹងការអាះអាងកម្មសិទ្ធិដែលសមត្ថនីនីនឹងរក្សាការធ្វើដំណើរចូលសរីភិបនីវីចោស្របទៅតាមច្បាប់អន្តរជាតិកងទ័ពជើងទឹកនិយាយថាប្រតិបត្តិការរបស់នីវីពីខេននេះគឺត្រូវបានធ្វើឡើងអាចអឡោមទៅតាមច្បាប់អន្តរជាតិនិងបញ្ហាអ្នកឃើញថាសហរដ្ឋអាមេរិកនឹងធ្វើការហោះហើរធ្វើនីវីចោនិងធ្វើប្រតិបត្តិការនៅក្របទីកន្លែងទាំងអស់ដែលច្បាប់អន្តរជាតិបានអនុញ្ញាត លោកលោកស្រីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីចੰញចេញមកប្រឆាំងភ្លាមភ្លាមចំពោះការចល័តនេះវាចំបងអាមរ័យឆ្លងកាត់សមុទ្រតៃវ៉ាន់ ទីក្រុងប៉េកាំងបានប្រកាសចេញនៅជំហរប្រឆាំងភ្លៀមភ្លៀមចំពោះការច្រឡាប់នាវាចម្បាំងអាមេរិកពីគ្រឿងដែលឆ្លងកាត់ច្រកសមុទ្រតៃវ៉ាន់នៅព្រឹកថ្ងៃប្រហស្ទី31ខែធ្នូឆ្នាំ2020នេះតែម្ដងនេះបើតាមការចេញផ្សាយដល់ទីភ្នាក់ងារសារព័ត៌មានចិនសិនហូណែនាំពាក្យក្រសួងកាពីចិនលោកវូឈៀនបានថ្លែងនៅព្រឹកថ្ងៃប្រហស្នេះថាសកម្មភាពរបស់នាវាចម្បាំងអាមេរិកបានបញ្ជូនសញ្ញាខុសមួយទៅកាន់ក្រុមអ្នកមានចេតនាបំបាយខ្លួនដែលកំពុងចង់បានឥទ្ធិពលឲ្យតៃវ៉ាន់នឹងធ្វើ អន្តរាយដល់សន្តិភាពប្រ ोम ទាំងស្ថិរភាពយ៉ាងធ្ងន់ធ្ងរនៅទូតទាំងច្រកសមុទ្រតៃវ៉ាន់អ្នកនាំពាក្យខាងលើនេះបានសង្កត់ធ្ងន់ពីថាកងតោបប្រជាជនចិននិងបង្កើនស្មារតីគម្រិតខ្ពស់ដើម្បីត្រៀមខ្លួនឲ្យបានរួចជាស្រេចក្នុងការដោះស្រ័យរង់ចាំការគម្រៀងគំហៃនិងការប្រកបរកហេតុទាំងឡាយដើម្បីការកាពីអធិបតេយភាពនិងបូរណភាពទឹកដីយ៉ាងមុតមាំ គរបញ្ជាឋាននីវពិឃាតអាមេរិក USS John McCain និង USS Curtis Wilbur បានបើកឆ្លងកាត់ច្រកសមុទ្រតៃវ៉ាន់នៅថ្ងៃប្រហស្ទី31ខែធ្នូឆ្នាំ2020នេះ ដោយកងទ័ពអាមេរិកបានអះអាងថាវាគឺជាសេរីភាពក្នុងការធ្វើនីវេសន៍និងជាតង្វើស្របច្បាប់អន្តរជាតិបើទោះជាបែបនេះក្តីប្រទេសចិនបានដាក់ទុះកោះតៃវ៉ាន់ក្រំតែជាខាតមួយរបស់ខ្លួនស្របតាមច្បាប់អន្តរជាតិនោះកន្លងមកតែងតែបានបង្ហាញនូវជំហរប្រឆាំងយ៉ាងខ្លាំងក្លានៅពេលដែលสหរដ្ឋអាមេរិកបង្កើនការគ្រប់គ្រងដល់កោះនេះរួមទាំងការអនុម័តលូកសភវិវត្តនិងការបើកនីវេសន៍ចម្បាំងឆ្លងកាត់ច្រកសមុទ្រតៃវ៉ាន់ដែលធ្វើឲ្យទំនាក់ទំនងរវាងទីក្រុងប៉េកាំងនិងទីក្រុងវ៉ាស៊ីនតោនកាន់តែមាន ពីអក្រក់ទៅអក្រក់ទៅ លោកលោកស្រីប្រិយមនេស្តាប់ជាទីមេត្រី4ប្រទេសប្រួតគ្នារោគវិធិបាញ់ប៉ល្លេតនីវីចិននេះជាសម្ព័ន្ធដ៏កក្រើកមេឃដែលបាញ់គ្រាប់ប៉ិតនីវីចំបាំងជាមួយកម្មជ្រួចមីស៊ីលបានបាញ់សាឡាបងផ្ទាល់ទៅលើម៉ាឡាបាដើម្បីប៉ល្លេតនីវីចំបាំងទីកងតបជើងទឹកអូស្ត្រាលីកងនីវីចឥណ្ឌាកងកាពីស្វាយកាពីដែនសមរតជប៉ុននិងកងនីវីចសហរដ្ឋអាមេរិកចូលរួមនៅក្នុងម៉ាឡាបា2020នេះបើតាមគេហទំព័រ India Today ចេញផ្សាយនៅថ្ងៃទី31ខែធ្នូឆ្នាំ 2020 Malabara 2020ជាចង្វក្រោយនៅក្នុងការបន្តសហមុយដែររីកចម្រើននៅក្នុងវិសាលភាពនិងភៀបស្មុកស្មាញក្នុងរយៈពេលប្រហែលប៉ុន្មានឆ្នាំកន្លងមកនេះដើម្បីដោះស្រាយភាពខុសគ្នានៃការកម្រៀមកំហែងរួមគ្នាចំពោះសន្តិសុខដែនសមុទ្រ Indo-Pacific ដែលកងទ័ពជើងទឹកអាមេរិកបានលម្បត្តិអស់រយៈពេលជាង70ឆ្នាំមកហើយ ដើម្បីលើកកំពស់សន្តិភាពនិងសន្តិសុខក្នុងតំបន់ក្រុមហ៊ុន Minimax Carrier Scry គ្រប់បច្ចុប្បន្នត្រូវបានដាក់ពង្រាយនៅក្នុងតំបន់កងនាវីទី7នៃប្រតិបត្តិការក្នុងការគ្រប់គ្រងតំបន់ Indo-Pacific ដោយសេរីនិងបកជំហរក្រៅពីចូលរួមសម្ពាធខាងលើឥណ្ឌាក៏បានដាក់ពង្រាយ drone គ្មានមនុស្សបើកតាមព្រំដែនផងដែរដោយបើកតាមរបៀបកាយរ៉ុនអបចងក្រៅដោយប្រភពចារកម្មជំហរមួយបង្ហោះនៅក្នុងបណ្ដាញសង្គម Twitter បានឲ្យដឹងថា drone ដែលមានឈ្មោះថា Heron ជាច្រើនគ្រឿងត្រូវបានចាប់បាន ថាមាននៅក្នុងមូលដ្ឋានតបដានអាការថ្មីរបស់អេនឌីអូគឺทร ஷ លសូមបញ្ជាក់ថាប្រទេសជាច្រើនងាកមកពង្រឹងការពាជិតស្របពេលដែលមានរបាយការណ៍សំងាត់ថាយុទ្ធសាស្ត្រមួយនឹងបរាហាថាចិនមានមហិច្ឆតាប្រោរប្រាសយោធាដើម្បីកាន់កាប់អាស៊ីផ្នែកមក ចំនួនទីក្រុងពេកាំងនិងក្រុងវ៉ាស៊ីនតោនទំនងជាមិនអាចបញ្ចប់តាមឆ្នាំ2020ឬផុតតាមរដ្ឋបាលរបស់លោកដូណាល់ត្រាំបានឡើយទេសហរដ្ឋអាមេរិកលើបតែបញ្ចេញរបាយការណ៍យុទ្ធសាស្ត្រមួយនិងបារាហាថាជិនមានមហិច្ឆតាប្រើប្រាស់យោធាដើម្បីកាន់កាប់អាស៊ីប្តីមុខលោកស្រីប្រៃមនេស្ដាប់ជាទីមេត្រីខ្លាំងម្ល៉េះអាហ៊ី ចិនគំរាមវីអង់ក្លះប្រសិនបើអង់ក្លះហ៊ានចូលដៃជាមួយជប៉ុនអាមេរិកលូកលាន់រឿងសម្បត្តិចិនខាងត្បូងប្រទេសចិនបានប្រមាណអង់ក្លះនឹងមហាអំណាចលោកខាងលិចដតៃទៀតប្រឆាំងនឹងការបញ្ជូននាវាចម្បាំងទៅកាន់សម្បត្តិចិនខាងត្បូងដោយនិយាយថាខ្លួននឹងຈັດវិធីនាកាចាំបាច់ដើម្បីការពីរអធិបតេយ្យភាពរបស់ខ្លួនការប្រមាណនេះបានកើតឡើងស្របពេលដែលមាននាវាដឹកយន្តហោះថ្មីបំផុតរបស់ចក្រភពអង់ក្លះ HMS Queen Elizabeth ក្រុងនឹងត្រូវបានដាក់ពង្រាយនៅក្នុងតំបន់នេះក្នុងរយៈពេលប្រហែលខែខាងមុខដែលជាផ្នែកមួយនៃបេសកកម្មប្រតិបត្តិការលើកដំបងរបស់ខ្លួនយោងតាមសារព័ត៌មាន Kyodo បានចេញផ្សាយថានាពេលនេះត្រូវបានគេរំពឹងថានឹងចូលរួមជាមួយកងនេះវជាអមេរិកនិងជប៉ុននៅកោះរីយូគូរបស់ជប៉ុននៅក្នុងពេលថ្មីៗឆាប់ៗនៅដើមឆ្នាំ2021នេះ នៅក្នុងសន្និសីទសារព័ត៌មានប្រចាំខែនៅទីក្រុងបេកាំងកាលពីថ្ងៃព្រហស្បតិ៍អ្នកនាំពាក្យក្រសួងការបរទេសចិនលោកតាន់ក្វៃត្រូវបានគេសាកសួរអំពីផែនការនេះលោកនិយាយថាភៀកគិចិនឈ្មោះជៀកថាសមុតចិនខាងត្បូងមិនគួរខ្លាចជាសមុតនៃការប្រគល់ប្រជែងអំណាចដែលត្រូវបានត្រួតត្រាដោយអាវុធនិងនីយវាចំាំងឡើយ លោកបានបន្ថែមថាប្រភពជាក់ស្ដែងនៃការធ្វើតំណើបប្រកម្មយោធានៅក្នុងសមត្តញ្ញខាងត្បូងគឺមកពីប្រទេសនៅខាងក្រៅតំបន់នេះដែលបញ្ជូននីវេសចម្បាំងរបស់ពួកគេមកពីចម្ងាយរាប់ប៉ុនគីឡូម៉ែត្រដើម្បីបង្ហាញសេចក្ដីដ៏ លោកបន្តទៀតថាយោធាចិននឹងចាត់វិធានការចាំបាច់ដើម្បីការពារអធិបតេយ្យភាពសន្តិសុខនិងការអភិវឌ្ឍក៏ដូចជាសន្តិភាពនិងស្ថិរភាពនៅសមុទ្រចិនកណ្ដាលគូបញ្ជាក់ថារដ្ឋនានារួមមានចិនໄតវ៉ាន់ប្រ៊ុយណេឥណ្ឌូនេស៊ីម៉ាឡេស៊ីហ្វីលីពីននិងវៀតណាមបានទៀមទាត់ផ្នែកខ្លះនៃសមុទ្រចិនកណ្ដាលពាណិជ្ជកម្មពិភពលោកតម្លៃ3.4លានដុល្លារបានឆ្លងសមុទ្រនេះជារៀងរាល់ឆ្នាំពោលគឺស្មើនឹង1ភាគ3នៃពាណិជ្ជកម្មតាមសមុទ្រ ទូទាំងពិភពលោកលោកលោកស្រីប្រិយមិត្តអ្នកស្តាប់ជាទីមេត្រី ចិនបាញ់មីស៊ីលត្រង់ត្រីធំគំរាមនាវាចម្បាំងអាមេរិកដែលបានឆ្លងកាត់កោះតៃវ៉ាន់ក្រុមពេកាំងបានធ្វើសម្យុទ្ធបាញ់គ្រាប់ប៉ັດនៅសម្បត្តិចិនខាងត្បូងពេលមលថាណយោធាដែលក្រុមអ្នកវិភាគអាមេរិកនិយាយថាមានភាពប្រសាឡើងយ៉ាងខ្លាំងអូធមភេកច្ចៈក្នុងអំឡុងពេលសម្យុទ្ធបានបន្តមកបានបាញ់មីស៊ីលបន្តបន្ទាប់គំតេចនាវាអាមេរិកដែលជាគោលដៅខ្លានៗសកម្មភាពយោធាខាងលើនេះគឺជាការប្រមៀនដល់កងទ័ពជើងទឹកអាមេរិក ដែលបានធ្វើសាមមយុទ្ធសេរីភាពនេះវាចរនៅក្នុងដែនសមុទ្រចិនខាងត្បូងដែលទាមទារដល់វៀតណាមលោក John Ekman បានអះអាងសិទ្ធនេះវាចរនៅក្នុងតំបន់កបែកោះខុនដៅប្រតិបត្តិការធម្មតានៅក្នុងដែនទឹកដែលបានទាមទាររបស់វៀតណាមគឺដើម្បីប្រឆាំងនឹងការទាមទារដែនសមុទ្រហូហេតនិងការពាសិទ្ធ នឹងចូលសេរីភាពនៅក្នុងនីវជាស្រោបតាមច្បាប់អន្តរជាតិនីវដឹកយន្តហោះបច្ចុប្បន្នកំពុងត្រូវបានសាងសង់នៅក្នុងទីក្រុងសៀងហៃហើយត្រូវបានគេបានស្មានថាមានទំហំធំជាងនីវដឹកយន្តហោះ២គ្រឿងរបស់ចិនពីមុនដែលប្អែកលើការរចនាម៉ូដចាស់របស់រុស្ស៊ីដល់ក្រុមហ៊ុនដឹកយន្តហោះអាមេរិកលោកលោកស្រីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីបងធំប៉ះគ្នាហើយសហរដ្ឋអាមេរិកចងអល់មុខចិននិងរុស្ស៊ីគ្រាដែលយន្តហោះចិននិងរុស្ស៊ីជិត២០គ្រឿងហៀនចូលឆ្លៀនវៀនប្រទេសកូរ៉េខាងត្បូង ក្រសួងការបរទេសสหរដ្ឋអាមេរិកបានសង្ស័យការគ្រប់គ្រងយ៉ាងខ្លាំងចំពោះប្រទេសកូរ៉េខាងត្បូងនិងកិច្ចខិតខំប្រឹងប្រែងរបស់ខ្លួនដើម្បីការការពារដែនអាកាសរបស់ខ្លួននៅមុនថ្ងៃពុទ្ធមួយថ្ងៃបន្ទាប់ពីយន្តហោះចិននិងរុស្ស៊ីជិត20គ្រឿងចូលនៅក្នុងតំបន់កំណត់អតសញ្ញាណការការពារដែនអាកាសរបស់ប្រទេសនេះយោងតាមការចោទស្សែរបស់ទីភ្នាក់ងារសារព័ត៌មានយន្តហោះបានឱ្យដឹងដោយដកស្រង់ប្រភពពីក្រសួងការបរទេសផងដែរថា បណ្ឌិត្យជាតិអររបស់สหរដ្ឋអាមេរិកចំពោះការការពីសម្ព័ន្ធមិត្តរបស់ខ្លួនគឺជាការការពីជាតិដ៏រឹងមាំ។អ្នកនាំពាក្យក្រសួងបានប្រាប់ទីភ្នាក់ងារសារព័ត៌មានយុនហាប់ថាសហរដ្ឋអាមេរិកគាំទ្រយ៉ាងខ្លាំងដល់សម្ព័ន្ធមិត្តកូរ៉េខាងត្បូងរបស់យើងនិងកង្វល់របស់ខ្លួនទាក់ទងទៅនឹងប្រវត្តិបានអាកាសដែលបង្កហេតុតែពេលថ្មីៗនេះ។អ្នកនាំពាក្យរូបនេះបានបញ្ឋានថាសហរដ្ឋអាមេរិកកំពុងស្រាវជ្រាវស្រាវជ្រាវយ៉ាងជិតស្និទ្ធជាមួយសាធារណរដ្ឋកូរ៉េអំពីឧប្បត្តិហេតុនេះ។ យើងនឹងបន្តការតាមដានស្ថានភាពនិងបញ្ឈប់ការប៉ុនប៉ងដើម្បីឲ្យតំបន់មានស្ថិរភាពឡើងវិញលោកស្រីប្រៃមនីស្ដាប់ជាទីមេត្រី4ប្រទេសប្រួតគ្នារោគវិធិបាញ់ប៉លិចនីវីចិននេះជាសមយុទ្ធដកកក្រើកមេឃដាច់បាញ់ក្រពិតនីវីចំបាំងជាមួយកម្មជ្រួចមីស៊ីលបានបាញ់សាឡាមង់ផ្ដល់ទៅលើម៉ាឡាបាដើម្បីប៉លិចនីវីចំបាំងទីកងតបជើងទឹកអូស្ត្រាលីកងនីវីចរឥណ្ឌាកងកាពីស្វ័យកាពីដែនសមត្ថជប៉ុននិងកងនីវីចរសហរដ្ឋអាមេរិកចូលរួមនៅក្នុងម៉ាឡាបា 2020នេ <Adams> ះបើតាមគេហទំព័រ India Today ចេញផ្សាយនៅថ្ងៃទី31ខែធ្នូឆ្នាំ2020 Malabar 2020ជាចង្វាក់ក្រោយនៅក្នុងការបន្តសមយុទ្ធដែលរៀបចំឡើងនៅក្នុងវិសាលភាពនិងភៀបស្មុកស្មាញក្នុងរយៈពេលប្រមាណឆ្នាំកន្លងមកនេះដើម្បីដោះស្រាយភៀបខុសគ្នានៃការកម្រៀមកំហែងរួមគ្នាចំពោះសន្តិសុខដែនសមុទ្រ Indo-Pacific ដែលកងទ័ពជើងទឹកអាមេរិកបានលម្បត្តិអស់រយៈពេលជាង70ឆ្នាំមកហើយដើម្បីលើកម្ពុជាសន្តិភាពនិងសន្តិសុខក្នុងតំបន់ក្រុមហ៊ុន Minimize Characterscribe គ្រប់បច្ចុប្បន្នត្រូវបានដាក់ពង្រាយនៅក្នុងតំបន់កងនាវីទី7នៃប្រតិបត្តិការក្នុងការគ្រប់គ្រងដល់ Indo-Pacific ដោយសេរីនិងបើកចំហក្រៅពីចូលរួមសហគមន៍ខាងលើឥណ្ឌាក៏បានដាក់ពង្រាយដ្រូនគ្មានមនុស្សបើកតាមប្រម្ដែងផងដែរដោយបើកតាមរូបភាពក្រាយរ៉ុនអបចុងក្រោយដោយប្រភពចារកម្មចំហមួយបង្ហោះនៅក្នុងបណ្ដាញសង្គម Twitter បានឲ្យដឹងថាដ្រូន មានឈ្មោះថា Heron ជាច្រាំងគ្រឿងត្រូវបានចាប់បានថាមាននៅក្នុងមូលដ្ឋានតបដានអាការថ្មីរបស់ INDO គឺ Trochol សូមបញ្ជាក់ថាប្រទេសជាច្រើនងាកមកពង្រឹងការពាជិតស្របពេលដែលមានរបាយការណ៍សំងាត់ថាយុទ្ធសាស្ត្រមួយនឹងបរាហាថាចិនមានមហិច្ឆតាប្រោរប្រាសយោធាដើម្បីកាន់កាប់អាស៊ីប្លែកមុខ ចំនួនទីក្រុងពាកាំងនិងក្រុងវ៉ាស៊ីនតោនទំនងជាមិនអាចបញ្ចប់តាមឆ្នាំ2020ឬផុតតាមរដ្ឋបាលរបស់លោកដូណាត្រាំនៅឡើយទេសហរដ្ឋអាមេរិកទៅបញ្ចេញរបាយការណ៍យុទ្ធសាស្ត្រមួយនិងបារាហាថាជនមានមហិច្ឆតាប្រោរប្រាសយោធាដើម្បីកាន់កាប់អាស៊ីប៉ាណិមុកលោកលូស្រីប្រៃមនស្ដាប់ជាទីមេត្រីកងម៉ារីនចេញផុតជនបញ្ជូននាវាដឹកយន្តហោះអមដោយនាវាចម្បាំងទៅច្រកសមុទ្រតៃវ៉ាន់ភ្លាម ព្រះដឹងថាត្រូវសម្រេចស្ថានភាពថ្មីកងទ័ពជើងទឹកចិនបាននិយាយទៅថ្ងៃច័ន្ទទី21ខែធ្នូនេះថាក្រុមនាវាដឹកយន្តហោះដឹកដឹកនាំដោយយន្តហោះថ្មីបំផុតរបស់ប្រជាជនដែលមានឈ្មោះថាសានដុងបានធ្វើដំណើរតាមច្រកសម្បត្តិវ៉ាន់ទៅធ្វើសាមញ្ញតាមធម្មតានៅសម្បត្តិចិនខាងត្បូងបន្ទាប់ពីកកតៃវ៉ាន់បានកានតបកម្លាំងរបស់ខ្លួនដើម្បីក្លមធ្វើដំណើរការនេះវាមិនមែនជាលើកទីមួយដែលនាវាដឹកយន្តហោះរបស់ចិនបានឆ្លងកាត់កោះតៃវ៉ាន់នោះទេគឺវាកើតឡើងនៅពេលដែលមានភាពតានតឹងកាន់តែខ្លាំងឡើងរវាងទីក្រុងតៃប៉េនិង ឯកំដែលអះអាងថាកោះដែលគ្រប់គ្រងដោយប្រជាធិបតេយ្យគឺជាទឹកដីរបស់ខ្លួនក្រុមនីវៀសាន់ដងបានធ្វើដំណើរតាមច្រកសមុទ្រតៃវ៉ាន់មួយថ្ងៃបន្ទាប់ពីនីវៀចម្បាំងអាមេរិកបានឆ្លងកាត់ផ្លើទឹកដូចគ្នានេះកងនីវៀចិនបាននិយាយថានីវៀសាន់ដងនិងនីវៀអមរបស់ខ្លួនបានឆ្លងកាត់ច្រកសមុទ្រតៃវ៉ាន់ដ៏រស្មីនិងទៅចង្អៀតការពីថ្ងៃទៅដោយឈ្មោះទៅកាន់សមយុទ្ធនៅសមុទ្រចិនខាងត្បូងដែលចិនទទួលបានទឹកដីយ៉ាងទលំទលីនិងមានចំនួនកងនីវៀចិនបាននិយាយទៀតថាការធ្វើសមយុទ្ធនេះគឺជាផ្នែក ដែលធ្វើឡើងស្របតាមផែនការប្រចាំឆ្នាំនៅប្រដាកដយើងនៅបន្តរៀបចំប្រតិបត្តិការស្រដៀងគ្នានេះដោយផ្អែកលើតម្រូវការបណ្ដោះបណ្ដាលទន្ទឹមនឹងនោះដែរក្រសួងការពារជាតៃវ៉ាន់បាននិយាយថានាវាសានដុងត្រូវបានអមដំណើរដោយនាវាចម្បាំងចំនួន4គ្រឿងហើយបានចេញដំណើរពីកំពង់ផែទីក្រុងដាលៀនភាគខាងជើងនៃប្រទេសចិនកាលពីថ្ងៃប្រហោះក្រោយមកតៃវ៉ាន់ក៏បានបញ្ជូននាវាចំនួន6គ្រឿងនិងយន្តហោះចម្បាំងចំនួន8គ្រឿងដើម្បីលម្អបន្ទតាមដំណានចលនារបស់នាវាចិន នាយវេសាន់ដងគឺជានាយវេសមួយទឹកយន្តហោះទី2របស់ប្រជាជនហើយត្រូវបានដាក់ឲ្យដំណើរការជាផ្លូវការស្ទើតែមួយឆ្នាំកន្លងមកហើយកងទ័ពជើងទឹកជនបាននិយាយថាចាប់តាំងពីពេលនោះមកខ្លួនបានបង្កភាពរឹកិច្ចដល់ជោគជ័យដោយជានាយវេសទឹកយន្តហោះសម្រាប់ចុចចតហោះឡើងនិងប្រើប្រាស់អាវុធរបស់ខ្លួនជាដើម